នៅពេលមុននេះលោកនីតាន់យ៉ាហ៊ូបានដាក់ចិត្តដាក់កាយប្រកាសប្រយុទ្ធជាមួយនឹងក្រុមហាម៉ាស់ដល់ទីអវសាននៃជីវិត. ថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីការពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបិនជាមីនេតាន់យ៉ាហ៊ូនៅតែរសារគោលជំហររឹងរូសរបស់លោកដោយបញ្ញាបន្តការប្រយុទ្ធជាមួយនឹងក្រុមប្រដាប់អាវុធប៉ាឡេស្ទីនហាម៉ាស់រហូតដល់ទីអវសាននៃជីវិតលោកនាយករដ្ឋមន្ត្រីបានប្រាប់ទៅលោកប្រធាននាយកបតីសហរដ្ឋអាមេរិកជូបៃដិនថាអ៊ីស្រាអែលនឹងបន្តធ្វើសង្គ្រាមបង្ហូរឈាម រហូតដល់ទទួលបានជ័យជំនះទាំងស្រុងទោះបីជាវាត្រូវការពេលយូរយ៉ាងណាក៏ដោយជាពិសេសអ៊ីស្រាអែលមិនខ្វល់នឹងការដាក់សម្ពាធពីសំណាក់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនឲ្យបន្ធូរដៃក្នុងប្រតិបត្តិការយោធារបស់ខ្លួននោះឡើយក្នុងអំឡុងពេលនៃកិច្ចប្រជុំនោះទៀតសោតលោកនីតាន់យ៉ាហ៊ូបានបញ្ជាក់ទៀតថាការសម្រេចចិត្តរបស់យើងក្នុងសង្គ្រាមនាពេលនេះគឺផ្អែកលើហេតុផលក៏ដូចជាលទ្ធផលជាក់ស្ដែង លើប្រតិបត្តិការរបស់យើងជាពិសេសសោកនាដកម្មដែលមិនធ្លាប់កើតមានចាប់តាំងពីផ្ទុះព្រឹត្តិការណ៍ 7 តុល្លារមកជាស្ដែងការបាញ់បង្ហោះដល់ខ្លាំងក្លាជាមួយនឹងក្រុមហាម៉ាស់នៅតាមបន្តបែកការភ្លើងជាពិសេសអ៊ីស្រាអែលបានបើកការវាយប្រហារទម្លាក់គ្រាប់បែកយ៉ាងសន្ធាប់ទៅលើផ្លូវរួមក្រោមដីក្នុងទីក្រុងហ្គាន់យូនីសភាគខាងត្បូងនៃជិតបានតំបន់ជ្រោយកាហ្សា នឹងតាមតាមបានសម្លាប់យុទ្ធជនរបស់ក្រុមប្រដាប់អាវុធមួយនេះជាច្រើនអ្នកផងដែរគូបញ្ជាក់ជូនផងថាអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសនិងដីគោកលើតំបន់កាហ្សាស្ទ្រីបជាការសងសឹកចំពោះការវាយឆ្មក់របស់ក្រុមហាម៉ាស់ដែលបានសម្លាប់ជនជាតិប៉ាឡេស្ទីនជាង 20,000 បួនពាន់អ្នកផ្សេងទៀតរងរបួសចំណែកខាងអ៊ីស្រាអែលវិញមានមនុស្សជិត1,200នាក់បានបាត់បង់ជីវិតខណៈចំណាប់ខ្មាំងជាង130នាក់នៅតាមបន្តស្ថិតក្នុងកណ្ដាប់ដៃនៃក្រុមហាម៉ាស់ដដែលអញ្ចឹងបងប្អូនបាទឃើញថាលោកនីតាន់យ៉ាហ៊ូប្រកាសហើយថាមិនបន្ធូរដៃទេនៅប្រិមត្តគឺដឹងតែឡើងទៅគឺវាយហើយអញ្ចឹងយើងមានតែចាំតាមដាននៅបន្តទៀតបាទ ណាតាឡើងអឺតមកចូលព្រំដែនគឺដឹងតែមិនទុកទេហើយអ្វីដែលសំខាន់គឺចូលទៅវាយដល់ជ្រួយកាហ្សានឹងហើយដឹងចូលទៅក្នុងដល់រូងក្រោមដៃទៀតចឹងអាចនិយាយបានថាបើចង់ទៅដល់ណាក៏អ៊ីស្រាអែលទៅដល់នឹងដែរបាទអ៊ីស្រាអែលទៅដល់នឹងដែរតាក់ទងបាទទៅនឹងព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា